ជនបរទេសម្នាក់បដិសេធក្រោយមានអ្នកនិយាយថាម្ហូបខ្មែរមិនឆ្ងាញ់ដូចមហាជនបានជ្រាបមកហើយថានេះប្រមាណថ្ងៃចុងក្រោយនេះនៅលើប្រព័ន្ធអ៊ីនធឺណិតក្នុងប្រទេសកម្ពុជាមានការបង្ហាញនៃការខឹងសម្បារយ៉ាងខ្លាំងទៅលើតារាកំ pl ែងនិងជា YouTuber ដែលជាជនជាតិម៉ាឡេស៊ីម្នាក់ដែលបាននិយាយពាក្យមិនសមរម្យនឹងថាម្ហូបខ្មែរនិងម្ហូបឡាវមិនឆ្ងាញ់ជាដើមនោះក្រោយផ្ទុះរឿងដែលថាម្ហូបខ្មែរមិនឆ្ងាញ់បរិយជនជាតិអង់គ្លេសម្នាក់បានបង្ហាញយ៉ាងច្បាស់ច្បាស់ជាមួយនឹងមុខម្ហូបជាច្រើនដែលគួរសាកជាមុនសិនមុននឹងថាម្ហូបខ្មែរមិនឆ្ងាញ់នៅលើគណនី TikTok មួយដែលមានឈ្មោះថាចុនបានបដិសេធអ្នកដែលបាននិយាយថាម្ហូបខ្មែរមិនឆ្ងាញ់ដោយជនបរទេសរូបនេះបានលើកឡើងថាប្រសិនបើអ្នកបានមកលេងកំសាន្តនៅកម្ពុជាអ្នកគួរតែសាកល្បងអាហារមានដូចជាអាម៉ុកត្រីភ្លាសាច់គោបុកល្ហុងទឹកគ្រឿងនិងបាយឆាឡុកឡាក់នោះអ្នកនឹងដឹងហើយថាវាមានរសជាតិបែបណាក្រៅពីបង្ហាញថាបដិសេធថាអាហារកម្ពុជាមិនឆ្ងាញ់នោះអ្នកលេងបណ្ដាញសង្គមជាច្រើនអ្នកបានចូលទៅខមមិនអរគុណទៅដល់ជនបរទេសរូបនេះដើម្បីបញ្ជាក់ឲ្យជនបរទេសដទៃទៀតថាម្ហូបខ្មែរមិនអាក្រក់នោះទេអាចមកសាកល្បងនៅកម្ពុជាបានគូបញ្ជាក់ផងដែរថាជនបរទេសខាងលើនេះមានឈ្មោះពេញថាជូណាថុនហូស្ពតលោករស់នៅខេត្តសៀមរាបមិនត្រឹមតែឆ្លាញ់ពេញចិត្តប៉ុណ្ណោះទេតែលោកក៏បានបង្ហោះវីដេអូជាច្រើនអំពីតំបន់ទេសចរនិងម្ហូបអាហាររបស់កម្ពុជាមិនត្រឹមតែប៉ុណ្ណោះជូនក៏អាចសរសេរឈ្មោះលោកជាភាសាខ្មែរបានយ៉ាងស្អាតទៀតផង